តើនឹងមានអ្វីកើតឡើងប្រសិនបើប្រទេសសកស៊ីមិនមានសូមស្រមៃមើលផែនទីពង្រីកដល់កន្លែងដែលសកស៊ីធ្លាប់មានបន្សល់ឲ្យរុស្ស៊ីនិងទូគីក្លាយជាអ្នកចែករំលែកឆ្នេរសមុទ្រតែមួយគត់ប្រទេសអារ៉ឺម៉េនីនឹងកាន់តែឯកោហើយភ្នំកៅកាស៊ុសនឹងបាត់បង់នូវរូបសញ្ញាវប្បធម៌ដ៏សំខាន់មួយ តែក្នុងប្រវត្តិសាស្ត្របែបផែននឹងធំធេងខ្លាំងការមិនមានសកស៊ីមានន័យថាសាសនាអូសូឌុកប្រហែលជាមិនបានរាលដាលចូលមកក្នុងតំបន់កៅកាស៊ុសរុស្ស៊ីនឹងមានផ្លូវចូលទៅមជ្ឈិមបូព៌ាដោយផ្ទាល់ដែលអាចបំលែងតុល្យភាពភូមិសាស្ត្រនយោបាយពិភពលោកទាំងស្រុងចំពោះវប្បធម៌ក៏នឹងមានការបាត់បង់ដ៏ធំដែរគ្មានស្រាគ្មានវិទ្យាសាស្ត្របុរាណនិងគ្មានការបដូរបេះដូងជាលើកដំបូងគ្មានទីក្រុងធ្ប៊ីលីស៊ីជាមជ្ឈមណ្ឌលប្រវត្តិសាស្ត្រទៀតហើយគ្មានយោធាសុកស៊ីដែលធ្លាប់បង្កើតទម្រង់ប្រវត្តិសាស្ត្រនៃតំបន់នេះ។